មួយថ្ងៃនេះខ្ញុំតឡើងសោមកគ្រាប់ទេបងប្អូនថ្ងៃនេះខ្ញុំមកតឡើងដល់ខេត្តកពតមកនេះខាងចកាគេហៅផ្លូវទៅតកែនកោះស្លាអាសោនេះគាត់បានតឡើងដាក់នៅលើចកាគាត់នេះផ្ទះលំហែគាត់ណាផ្ទះលំហែគាត់គឺនៅជាប់ជាងភ្នំបងប្អូនមើលនេះនៅលើភ្នំអញ្ចឹងសោនេះគាត់ជ្រើសរើសប្រើសោប្រភេទនេះដោយសារតែសោងាយស្រួលប្រើគាត់អាចប្រើ scan មេដៃក៏បានកាតក៏បានលេខកូដក៏បានចាក់សោក៏បានហើយបញ្ជាតាមទូរស័ព្ទបានទៀតមកមើលសោតិចមកដោយសារតែម្ចាស់ការគាត់នៅឆ្ងាយអញ្ចឹងគាត់ឲ្យខ្ញុំមកតឡើងគាត់ហើយ យកសោនេះទៅឲ្យគាត់វិញក្នុងពេញវិញនេះអត់មើលធម្មជាតិច្រើនពេកមើលសោយើងសម្រាប់នេះអាសោនេះសារគាត់ទ្វារគាត់រៀងស្ដើងដែរចេញយើងប្រើសោរៀងតូចអានេះតម្លៃចាំបងប្អូនចង់ដឹងចូលឆាតមកអាសោនេះយើងអាច scan មេដៃអឺជាមួយនឹងចុចលេខកូដនេះបានជាមួយនឹង scan កាតបានទៀតហើយចាក់សោបានទៀតវិជាតាមទូរស័ព្ទបានទៀត ហើយសោងាយស្រួលប្រើមែនទែនសម្រាប់ឧទាហរណ៍គាត់ដាក់ចកាគាត់ចឹងអឺគាត់មានបងប្អូនគាត់ចង់មកលេងផ្ទះលំហែលេងចកាគាត់គាត់ប្រចាំឲ្យសោមកគាត់ក៏បានដែរគាត់បងគ្រាន់តែអឺបញ្ជាតាមទូរស័ព្ទពីចងាយមកពីពេញពីអីមកអ្នកនៅចកាចូលបានមកងាយស្រួលប្រើអញ្ចឹងណាហើយសម្រាប់បងប្អូនដែលគាត់ចង់បានសោប្រភេទនេះមិនថាយកទៅដាក់ផ្ទះលំនៅឋានខុនដូអាគារផ្សេងផ្សេងឬមួយក៏ផ្ទះលំហែទេសនាគឺខ្ញុំតម្លើងជូនបងប្អូនគ្រប់25ខេត្តក្រុងហ្មង ជាពិសេសនៅភ្នំពេញកំងភ្លាមតឡើងបានភ្លាមហ្មង